មិនយូរទៀតនោះទេក្លឹបបតបេស័យក្រហម Manchester United បានប្រកាសអំពីកីឡាករដែលត្រូវទទួលដំណែងជាប្រធានក្រុមថ្មីជំនួសកីឡាករ Harry Maguire អ្នកដឹកការថ្មីរបស់ក្រុមបតបេស័យក្រហម Manchester United លោក Erik ten Hag ថ្មីថ្មីនេះកំពុងត្រូវបានគេប្រាប់ឲ្យដੋកីឡាករ Harry Maguire ចេញពីដំណែងជាប្រធានក្រុមហើយប្រគល់ទៅឲ្យកីឡាករនៅក្នុងក្រុមផ្សេងវិញ ជាសកម្មភាពនៃការជាច្រានបានបង្ហាញថាខ្សែការភីសញ្ញិតអង់គ្លេសរុំនេះអាចនឹងបាត់បង់ទាំងដំណែងជាប្រធានក្រុមក្នុងគណលីករបស់គេនៅក្នុងជំរុះដំបូងអ្នកដំបូងជាមានការជួបទៅលេខាទៅលើខ្សែការភីសញ្ញិតថ្មីនៅក្នុងទីផ្សារដដូកេឡាគោនេះរដូវក្តៅខាងមុខនេះ តែប៉ុណោះប្រសិនបាត់ត្រីជ្រើសរើសប្រធានក្រុមថ្មីនោះលោករ៉េតិនហ្គនឹងមិនមានជម្រើសដែលត្រូវគិតច្រើននោះទេដោយសារតែនៅក្នុងក្រុមបាត់ Manchester United បច្ចុប្បន្នມັນស្អាតមានកីឡាករដែលសម្បូរប៉ះពិសោធន៍ច្រើនហើយមានតែខ្សែប្រយុទ្ធ Cristiano Ronaldo និងអ្នកចំទី David De Gea តែប៉ុណ្ណោះដែលជាបុគ្គលដែលស័ក្តិសមបំផុតសម្រាប់ដំណែងមួយនេះ តាមទូរទស្សន៍ច ින ាកដាច់បាយយុទាតាប្របាយការ២ដេលីស្តាបានមហានថារណាល់ដូអាចនឹងត្រូវបានតែងតាំងជាប្រធានក្រុមថ្មីសម្រាប់រដូវកាលក្រោយនៅពេលដែលខ្សែប្រយុទ្ធសញ្ជិទ្ធប៉ូត្ទិការំនេះគ្រូនឹងជួបពិភាក្សាជាមួយនឹងគ្រូបង្វឹកលូអែតថិនហ្គនៅពេលដែលក្រុម Manchester United បានចាប់ផ្ដើមប្រមូលផ្ដុំក្ដៅឡើងវិញនៅមុនរដូវកាលថ្មីដើម្បីពិភាក្សាអំពីរឿងរាជជច្រើនរួមទាំងទុននីតិរបស់កីឡាករវ័យ37ឆ្នាំក្នុងរំនេះផងដែរ ក្លឹបអតតហងក្រហមលីវើពូលបានសម្លឹងមើលខេនដារឆ្នាំរបស់ក្រុមបតតតាវឃីឆែលស៊ីម្នេះអាចជាជំរឿះក្នុងការយកមកជំនួសដំណែងរបស់កីឡាករមហាម៉េតសាឡាប្រសិទ្ធបើកកីឡាកររមីត្រីចាជិនថ្មីថ្ម្នេះបើយន្តតាមការជប់ផ្សាយពីលីវើពូលអេឆូបន្ទាន់បញ្ហានថាក្លឹបអតតហងក្រហមកំពុងតែមានចំណាប់អារម្មណ៍ទៅលើការជួបទិលខា ជាមួយនឹងដារាឆ្នាំរបស់ក្រុមបាតតៅតៅឈីឆែលស៊ីមួយរូបប្រសិនបើខ្សែប្រយុទ្ធមហាម៉េតសាឡាសម្រាប់ចិត្តចាជីងពីក្លឹបនៅទីផ្សារដោកីឡាករនេះពេលកំហុកជាកัปតានក្លឹបបាតតៅហងរហោមលីពូពបានបាត់បង់សមាជិកនៃប្រព័ន្ធប្រយុទ្ធជួយមកទាំងបីដ៏ល្បីល្បាញរបស់ខ្លួនម្នាក់រុយទៅហើយនៅពេលដែលកីឡាករសតយូម៉ានេបានសម្រេចចិត្តផ្ទេទៅចូលរួមជាមួយក្លឹបបាតតៅនៅប្រទេសអាឡម៉ង់បាយិនមណេក ដូចនេះហើយនៅក្នុងក្រុមរបស់លោក Jurgen Klopp បច្ចុប្បន្ននៅសល់តែកីឡាករ Roberto Firmino និង Mohamed Salah តែប៉ុណ្ណោះដែលជាហេតុធ្វើឲ្យក្រុម Liverpool កំពុងតែពិចារណាទៅលើជំរុញប្រយោជន៍ថ្មីម្នាក់នៅទីផ្សារទៅកីឡាករនាពេលខាងមុខស្រាប់តែពួកគេបានបន្តបាត់បង់ខ្សែប្រយុទ្ធសំខាន់អាហ្ស៊ីបម្នាក់ទៀតដោយសារតែចិត្តអស់សុពលភាពក ontra យោងតាមរបាយការណ៍បង្ហាញអំពីរបាយការណ៍ថ្មីមួយបានបញ្ជាក់ថាលីវើពូលកំពុងតែសម្លឹងខើញការជေါ်តេលិកាទៅលើកេឡាកូដស៊ីម៉ូវឺនរបស់ក្រុមបតតាវឃីយ៍ឆែលស៊ីនៅពេលដែលអនាគតរបស់ខ្សែប្រយុទ្ធស ੰਜ ិតអាឡាមងរំនេះកំពុងតែស្ថិតនៅក្នុងភាពសង្ស័យដោយសារតែมันអាចបញ្ហាញអំពីភាពលេចធ្លោនៅលើនៅក្រៅការមកដល់តេដីស្តេមវូដប្រីកនៅឆ្នាំ2020 លេងស្អីក្លឹបបាត់តតោឃ្យូឆែលស៊ីចង់ចុះតែលេខាទៅលឺដារាឆ្នាំរបស់ក្រុមបាត់តត៍ម៉ាន់ឆេស្ទើស៊ីធីពីរូបមកកាន់ក្រុមរបស់ខ្លួននៅក្នុងពលតែមួយក្លឹបបាត់តតោឃ្យូឆែលស៊ីត្រូវបានក្រេកាថាកំពុងស្ថិតនៅក្នុងការពិភាក្សាជាមួយនឹងម៉ាន់ឆេស្ទើស៊ីធីជុំវិញការចុះតែលេខាទៅដារាឆ្នាំចំនួនពីរូបមកកាន់តេដេស្តេនហ្វដព្រីកនៅទីផ្សារដដូក្លាកូនេះរកដេកដាក់ខាមុក ជាស្ tain បុជទៅតាមរបាយការណ៍ពី Sport Smell បានអះអាងថាប្រធានក្លឹបថ្មីលោក Todd Bailey បានធ្វើការតេតតងជាមួយក្រុមអចារ្យជើងឯកក្របខ័ណ្ឌ Premier League នៅក្នុងគោលបំណងដើម្បីបញ្ចប់កិច្ចប្រឹងប្រែងសម្រាប់ខ្សែប្រយុទ្ធ Raheem Sterling និកប្រមាណសប្តាហ៍ខាងមុខមិនតែប៉ុណ្ណោះថ្មីថ្មីនេះបើយោងទៅតាមប្រភពមួយផ្សេងទៀតបានបញ្ហាញឲ្យដឹងថាប្រធានក្លឹបរបស់ក្រុមបតតៅ Chelsea រូបនេះក៏កំពុងតែសម្លឹងខេញខ្សែការពី Nathan Aké ផងដែរដើម្បីជោគជមបុពេញជាចំណោះប្រហែលនៅក្នុងដបនការពីសម្រាប់ក្រុម នៅពេលដែលក្លឹបអង់តូនីអូរ៉ូឌីកបានចាក់ចាញ់ទៅគួយដងប្រធានថ្នាក់ថ្នាក់គេនឹងរេមស្ទើលីងត្រូវបានគេរំពឹងថានឹងមិនមានពេលវេលាលេខច្រើននាទីនៅរដូវកាលក្រោយនេះជាពិសេសសម្រាប់ស្ទើលីងក្រោយការមកដោះរបស់កីឡាករខ្សែប្រយុទ្ធអេលីងហាឡែនពីក្រុមបាទាត់ប៊ូលិសដុតម៉ាន់